ចាជំរាបសួរបងបងថ្ងៃនេះចង់ចែករំលែកវីដេអូមួយហើយអឺនេះគឺជាប្រភេទទឹកដែលញ៉ាំទៅធ្វើឲ្យយើងស្រកគីឡូទឹកវីតាមីន ចានិយាយទៅនិយាយលេងឯងបងបងអឺនិយាយទៅអានេះអឺខ្ញុំរសជាតិវាវាស្តៀងក្រូចអាក្រូចលឿងតិចវាស្តៀងនឹងអាក្រូចខ្លងតិចប៉ុន្តែខ្ញុំមិនដឹងហៅវាផ្លែអីខ្មែរបើនៅនេះគេហៅវា grapefruit ហ្នឹងហើយអាហ្នឹងញ៉ាំទៅធ្វើឲ្យសុខភាពយើងល្អទី1ទី2កាត់ជាតិខ្លាញ់បានល្អហើយធ្វើឲ្យយើងស្រកគីឡូអ្នកដែលគាត់ចង់បានរាងស្អាតរាងអីហ្នឹងញ៉ាំទឹកប្រភេទ grapefruit ហ្នឹងគឺល្អមែនតើណាបងបងអឺខ្ញុំចែករំលែកដោយសារអីរាល់ថ្ងៃហ្នឹងខ្ញុំញ៉ាំទឹកហ្នឹងមួយគ្រួសារពីមុនខ្ញុំញ៉ាំ orange ខ្ញុំច្បាច់អាទឹកលឿងក្រូចលឿងប៉ុន្តែឥឡូវចាប់ផ្ដើមញ៉ាំអានេះទៅក៏វាទទួលបានផលក៏ខ្ញុំចង់ចែករំលែកហើយខ្ញុំតែងតែធ្វើទឹកហ្នឹងជាប្រចាំពេលអស់ធ្វើថ្មីអស់ធ្វើថ្មីចឹងណាបងបងហើយថ្ងៃនេះចាប់ផ្ដើមធ្វើហ្នឹងក៏ចង់ធ្វើវីដេអូជូនបងបងមើលហើយនេះដូចឃើញស្រាប់ចឹងបងបងខ្ញុំដាក់ដបទូចទូចសម្រាប់គ្រួសារខ្ញុំគាត់ញ៉ាំហើយនឹងយកទៅធ្វើការម្ដងម្ដងចឹងណាចឹងមានតែប៉ុណ្្នឹងទេវីដេអូចែករំលែកហ្នឹងហើយបងបងអាចរកទិញតាមផ្សារណាក៏មានដែរសម្រាប់ខ្ញុំទិញនៅ Aldi ហ្នឹងឬក៏ Trader Joe ល្អចា។